តុអីបានជាគូវិវាទនៅក្នុងវិស័យពាណិជ្ជកម្មគួរតែជ្រើសរើសនៅយន្តការដោះស្រាយវិវាទតាមរយៈមជ្ឈត្តការពាណិជ្ជកម្ម បាទអរគុណចំពោះសំណួរនៅក្នុងនីតិវិធីមជ្ឈត្តកម្មធម្មតាបើសិនជាវាអត់មានផលប្រយោជន៍ទេក៏គេមិនដំណើរការតាមនីតិវិធីនឹងដែរបាទគេដើរតាមនីតិវិធីតុលាការវិញវាស្រួលជាងផងប៉ុន្តែជាក់ស្ដែងនីតិវិធីពាក់ព័ន្ធជាមួយនឹងមជ្ឈត្តការពាណិជ្ជកម្មពិតជាមានផលប្រយោជន៍ជាច្រើនបាទចំពោះខ្ញុំខ្ញុំគិតថាផលប្រយោជន៍ដែលសំខាន់ជាងគេគឺពាក់ព័ន្ធជាមួយនឹងភាពបត់បែននៃនីតិវិធីភាពបត់បែននៃនីតិវិធីនេះគឺចង់សំដៅទៅលើស្វ័យភាពដែលផ្ដល់ជូនគូភាគីនៃវិវាទហ្នឹងដើម្បីជ្រើសរើសបាទអញ្ចឹងគាត់មានសិទ្ធិក្នុងការជ្រើសរើសជាច្រើនដូចជាគាត់អាចជ្រើសរើសទៅលើច្បាប់គ្រប់គ្រងឧទាហរណ៍ថាភាគីនៃវិវាទគឺជនជាតិម៉ាឡេឈ្លោះគ្នាជាមួយនឹងជនជាតិវៀតណាមនៅប្រទេសកម្ពុជាអញ្ចឹងគាត់អាចជ្រើសរើសច្បាប់គ្រប់គ្រងពាក់ព័ន្ធជាមួយនឹងកិច្ចសន្យាពាក់ព័ន្ធជាមួយនឹងវិវាទហ្នឹងអាចជ្រើសរើសច្បាប់ម៉ាឡេក៏បានបាទច្បាប់ខ្មែរក៏បានច្បាប់ជប៉ុនក៏បានច្បាប់អង់គ្លេសក៏បាននិយាយទៅឲ្យមានការព្រមព្រៀងគ្នាគឺអត់អីទេទោះបីជាលើទឹកដីកម្ពុជាក៏ដោយប៉ុន្តែអាចជ្រើសច្បាប់មួយណាក៏បានមកដោះស្រាយនៅក្នុងវិវាទរបស់គាត់បាទបងបាទចាទីមួយសំខាន់មែនទែនអញ្ចឹងគាត់ក៏មានសិទ្ធិក្នុងការជ្រើសរើសច្បាប់គ្រប់គ្រងគាត់មានសិទ្ធិក្នុងការកំណត់នីតិវិធីនៅពេលវេលាបាទគាត់អាចជ្រើសរើសថាទីទៀតនៅពេលដែលធ្វើការសេចក្តីដាក់សេចក្តីថ្លែងការណ៍នៅពេលណាចូលរួមសវនាការពេលណាអីគឺគាត់អាចកំណត់រយៈពេលរវាងគូភាគីបានបាទគាត់ក៏មានសិទ្ធិក្នុងការជ្រើសរើសទៅដល់ទីកន្លែងបាទទីកន្លែងនៃការដោះស្រាយវិវាទហ្នឹងឧបមាថាគាត់អាចជ្រើសរើសថាឥឡូវវិវាទដោះស្រាយនៅសិង្ហបុរីវិវាទដោះស្រាយនៅប្រទេសកម្ពុជាអាហ្នឹងគាត់អាចជ្រើសរើសបានគាត់អាចជ្រើសរើសក្នុងការពិភាក្សាបានដូចគ្នាឧទាហរណ៍ថាខ្ញុំលើកមកមិញជនជាតិម៉ាឡេឈ្លោះគ្នាមួយជនជាតិវៀតណាមនៅប្រទេសកម្ពុជាអញ្ចឹងគាត់អត់អាចប្រើភាសាខ្មែរដើម្បីដោះស្រាយបានវាមានភាពពិបាកអញ្ចឹងគាត់អាចជ្រើសរើសភាសាដែលពួកគាត់យល់ដូចគ្នាអាចជាភាសាចិនឬក៏ភាសាអង់គ្លេសដើម្បីដំណើរការនីតិវិធីហ្នឹងតាំងពីដើមដល់ចប់ក៏បានដែរបាទអញ្ចឹងបើសិនជាយើងមើលទៅគឺខុសគ្នាពីនីតិវិធីតុលាការដែលច្បាប់នីតិវិធីរដ្ឋប្បវេណីបានកំណត់ជាក់លាក់អំពីសមត្ថកិច្ចទាំងអស់នេះថាច្បាប់គ្រប់គ្រងនៅប្រទេសកម្ពុជាបើសិនជាឈ្លោះគ្នានៅប្រទេសកម្ពុជាត្រូវតែប្រើច្បាប់កម្ពុជាបាទហើយការដោះស្រាយវិវាទត្រូវតែប្រើប្រាស់ភាសាខ្មែរអត់អាចប្រើភាសាអីផ្សេងទេអញ្ចឹងវាមានភាពតឹងរឹងជាងនៅក្នុងនីតិវិធីមជ្ឈត្តការពាណិជ្ជកម្មគឺផ្ដល់អាទិភាពទៅដល់ការព្រមព្រៀងរបស់គូភាគីបាទអញ្ចឹងទី2គឺពាក់ព័ន្ធជាមួយនឹងផលប្រយោជន៍គឺឯករាជ្យភាពរបស់មជ្ឈត្តករអញ្ចឹងគូភាគីហ្នឹងគាត់អាចមានសិទ្ធិក្នុងការជ្រើសរើសទៅលើមជ្ឈត្តករណាមួយដែលគាត់ពេញចិត្តដោយអាស្រ័យទៅលើកម្មវត្ថុនៃវិវាទរបស់គាត់ដូចខ្ញុំឧទាហរណ៍មុនហ្នឹងអញ្ចឹងបើសិនជាពួកគាត់នៅក្នុងវិស័យពេទ្យឬក៏វិស័យ cosmetic ឬក៏វិស័យសំណង់គាត់អាចជ្រើសរើសមជ្ឈត្តករណាដែលមានបច្ចេកទេសនិងជំនាញពាក់ព័ន្ធជាមួយនឹងវិស័យហ្នឹងមានបទពិសោធន៍ពីមុនមកអញ្ចឹងទៅនៅពេលដែលគាត់ធ្វើការដោះស្រាយវិវាទតាមរយៈហ្នឹងគឺក្នុងនាមជាមជ្ឈត្តករគាត់យល់ដឹងច្រើនគាត់យល់ដឹងថាតើ standard practice ឬក៏ standard បាទ standard ការអនុវត្តជាក់ស្ដែងនិងឯកសារអីហ្នឹងគាត់មើលតែផ្លែគាត់មើលយល់គាត់អាចវិនិច្ឆ័យច្បាស់លាស់ជាងមិនអាចយកអ្នកសំណង់ទៅដោះស្រាយរឿងសុខាភិបាលខាងពេទ្យបានទេបើដឹងថាបច្ចេកទេសស្ថានភាពជំងឺអីបែបណាកងត្រានឹងបែបណាដែរគាត់អាចជ្រើសរើសបានប៉ុន្តែគូភាគីបានប្រងព្រាគ្នាយកប៉ុន្តែវាអត់មានវាអត់គួរយកទៅតាមផ្លូវហ្នឹងមានសំណង់មកដោះស្រាយបញ្ហាសុខភាពបាទចាវាបានអញ្ចឹងកន្លែងនេះគឺមានខុសគ្នាពីនីតិវិធីតុលាការតិចដោយសារបើសិនជានៅក្នុងនីតិវិធីតុលាការយើងក្នុងនាមជាគូភាគីអត់អាចជ្រើសរើសចៅក្រមបានទេយើងអត់អាចថាដាក់ពាក្យបណ្ដឹងហើយថាឥឡូវចង់បានចៅក្រម A B C គឺអត់បានទេទៅជារឿងបណ្ដឹងដិតផ្សេងទៀតបាទរឿងនឹងផ្សេងស្គាល់យើងស្គាល់ចៅក្រមនៅក្នុងស្ថានភាពស៊ីវិលគឺអត់អាចទេមានតែការស្នើសុំដូរចៅក្រមបានអញ្ចឹងនៅក្នុងនីតិវិធីតុលាការគឺចៅក្រមមួយគឺចាត់តាមប្រធានតុលាការឬក៏តាមរយៈ switch របស់គេបាទនៅក្នុងនីតិវិធីរដ្ឋប្បវេណីអធិស្ឋាននៅក្នុងនីតិវិធីមជ្ឈត្តការពាណិជ្ជកម្មគឺអត់ទេយើងមានអត្ថិភាពហើយកន្លែងនេះផងដែរខ្ញុំចង់បញ្ជាក់ថាមជ្ឈត្តករមួយដែលត្រូវបានជ្រើសរើសមានសិទ្ធិធ្វើការជាមជ្ឈត្តករក្នុងការដោះស្រាយវិវាទហ្នឹងគឺមិនមែនគ្រប់គ្នាមកធ្វើបានទេគាត់ត្រូវតែឆ្លងកាត់ការបណ្ដោះបណ្ដាលការរៀនសូត្រមានបទពិសោធន៍ជាក់លាក់ហើយគាត់មានការទទួលស្គាល់គុណវុឌ្ឍត្រឹមត្រូវតាមច្បាប់ទើបមានសិទ្ធិមកធ្វើការដោះស្រាយតាមរយៈមជ្ឈត្តការពាណិជ្ជកម្មហ្នឹងបាទមានន័យថាជាបុគ្គលមួយដែលមានបើស្រួលស្ដាប់យើងធ្លាប់និយាយថាមានអាជ្ញាប័ណ្ណត្រឹមត្រូវបាទគាត់មានវិជ្ជាជីវៈទទួលស្គាល់ពីមជ្ឈមណ្ឌលត្រឹមត្រូវថាគាត់មានគុណវុឌ្ឍនៅក្នុងការវិនិច្ឆ័យទៅលើវិវាទដែលកើតមានឡើងចាបាទអញ្ចឹងនេះគឺជាចំណុចទី2ចំណុចទី3គឺពាក់ព័ន្ធជាមួយនឹងការគ្រប់គ្រងចំណាយអញ្ចឹងនៅក្នុងអានេះគឺសំដៅទៅលើខាងហិរញ្ញវត្ថុរបស់គូភាគីអញ្ចឹងនៅពេលដែលមុននឹងចាប់ផ្ដើមនីតិវិធីក្នុងនាមជាគូភាគីជាពិសេសភាគីដែលប្តឹងទាមទារនោះគាត់អាចប៉ានស្មានមើលថាតម្លៃរដ្ឋបាលដាក់ពាក្យអស់ប៉ុន្មាននីតិវិធីបន្តបន្ទាប់អស់ប៉ុន្មានការតែងតាំងមជ្ឈត្តករម្នាក់អស់ប៉ុន្មានបើសិនជាគាត់ចង់តែងតាំង3នាក់អស់ប៉ុន្មាន5នាក់អស់ប៉ុន្មានគឺគាត់អាចមើលដឹងបានគាត់ដឹងតម្លៃជាក់លាក់ថាទៅពេលដែលដំណើរការនីតិវិធីគឺអស់តែប៉ុណ្្នឹងទេបាទអញ្ចឹងនៅពេលដែលគាត់ធ្វើរបាយការណ៍ហិរញ្ញវត្ថុមុននឹងពេលធ្វើការចាប់ផ្ដើមនីតិវិធីគាត់អាចធ្វើ report គាត់អាចព្យាករណ៍ទុកជាមុនមុនពេលចាប់ផ្ដើមនីតិវិធីដែលអាចមានភាពងាយស្រួលជូនគូភាគីបាទអញ្ចឹងអានេះចំណុចទី3ពាក់ព័ន្ធជាមួយនឹងចំណុចទី4គឺពាក់ព័ន្ធជាមួយនឹងការអនុវត្តអនុភាពនៃការអនុវត្តដូចខ្ញុំបានបញ្ជាក់តាំងពីដំបូងអញ្ចឹងគឺមជ្ឈតិវិនិច្ឆ័យគឺមានអនុភាពដូចទៅនឹងសារក្រមស្ថាពរដែរបាទមានន័យថានៅពេលដែលចប់សំណុំរឿងមជ្ឈតិវិនិច្ឆ័យមួយគឺចាត់ទុកថាស្ថាពរមិនអាចធ្វើការប្រឹងទៅតុលាការអតឬក៏តុលាការកំពូលដើម្បីពិនិត្យម្ដងទៀតទៅលើអង្គសេចក្តីបានទេបាទហើយចំពោះកន្លែងនេះផងដែរគឺមជ្ឈតិវិនិច្ឆ័យមួយមានអនុភាពក្នុងការអនុវត្តដូចទៅនឹងសារក្រមដែលនីតិវិធីអនុវត្តដើមខំបានបាទហើយមជ្ឈតិវិនិច្ឆ័យនេះ ក៏មិនមែនតែអនុវត្តបានត្រឹមតែប្រទេសកម្ពុជាដែរ ចា៎ បាទគឺអាចអនុវត្តជុំវិញ160ប្រទេសនៅលើពិភពលោកឲ្យតែប្រទេសនោះជាសមាជិកដែលទទួលស្គាល់អនុសញ្ញាទីក្រុងញូវយ៉កឆ្នាំ1958បាទអញ្ចឹងខ្ញុំឧទាហរណ៍ថាប្រសិនបើគោលបំណងរបស់យើងជាជនជាតិចិនរស់ស៊ីនៅប្រទេសកម្ពុជាបាទហើយគាត់ជំពាក់លុយយើងគាត់មានទ្រព្យនៅប្រទេសកម្ពុជាឯងគាត់មានទ្រព្យទៅនៅប្រទេសចិន ចា៎ អញ្ចឹងបើសិនជាយើងដើរដំណើរការនីតិវិធីតុលាការយើងបានសារក្រមមកយើងធ្វើការស្វែងរកទៅសិក្សាទៅលើទ្រព្យរបស់គាត់គាត់មាននៅប្រទេសកម្ពុជាអញ្ចឹងសារក្រមហ្នឹងដូចវារៀងពិបាកនៅក្នុងការអនុវត្តប៉ុន្តែបើសិនជាគូភាគីបានព្យាករទុកដើម្បីធ្វើការដោះស្រាយតាមរយៈមជ្ឈត្តការពាណិជ្ជកម្មហើយចេញមជ្ឈត្តវិនិច្ឆ័យធ្វើការសិក្សានៅប្រទេសកម្ពុជាអត់មានទ្រព្យក៏មិនមែនជាបញ្ហាដែរអាចយកមជ្ឈត្តវិនិច្ឆ័យហ្នឹងទៅតុលាការនៅប្រទេសចិនឲ្យគេទទួលស្គាល់ហើយរឹបអូសទ្រព្យឬក៏ធ្វើការអនុវត្តទៅលើទ្រព្យរបស់កូនបំណុលហ្នឹងនៅប្រទេសចិនបាន ចា៎ បាទអញ្ចឹងនេះគឺជាចំណុចដែលសំខាន់ជាងគេពាក់ព័ន្ធជាមួយនឹងការសហការភាពរវាងភពទីពិភពលោកក្នុងការជំរុញឲ្យមានការដើរទៅលើនីតិវិធីមជ្ឈត្តកម្មបាទ កន្លែងចំណុចនេះគឺសំខាន់មែនទែន បាទសំខាន់ បើកបើកទូលាយខ្លាំងមែនទែនពីព្រោះនេះគឺជាផ្នែកមួយដែលធ្វើឲ្យវិនិយោគិនគាត់មានទំនុកចិត្ត បាទ នៅពេលដែលគាត់មកវិនិយោគនៅក្នុងប្រទេសកម្ពុជាគាត់មើលឃើញថាបើសិនជាគាត់មានវិវាទគាត់អាចដោះស្រាយតាមវិធីសាស្ត្រណាខ្លះ បាទ ហើយវិធីសាស្ត្រហ្នឹងគឺទូលាយសម្រាប់គាត់ហើយអាចនឹងផ្ដល់យុត្តិធម៌សម្រាប់គាត់អត់កន្លែង